សួស្តីបងប្អូនភាសាជាថ្មីតោះថ្ងៃនេះខ្ញុំនឹងធ្វើការបកស្រាយទៅលើមេរៀនទី6តម្លៃនឹងស elvichia បន្តអំពីមេរៀនទី5ដែលយើងសិក្សាអំពីឆន្ទៈតោះអញ្ចឹងនៅក្នុងមេរៀនទី6តម្លៃនឹងស elvichia របស់យើងគឺយើងបង្ហាញអំពីអ្វីទៅគឺជាតម្លៃណាបាទតម្លៃនឹងវាកើតឡើងតាមរបៀបណា ហើយវាមានស្ថានភាពបែបណាឃើញទេតោះអញ្ចឹងដើម្បីជ្រាបឲ្យកាន់តែច្បាស់អំពីគ្លឹមសារនៃមេរៀនពួកយើងយើងចូលទៅមើលណាទាំងអស់គ្នាបាទទី1យើងមើលពីនិយមន័យតម្លៃបាទអញ្ចឹងតាមលោករុខិច្ចគាត់ថាតម្លៃគឺជាជំនឿស្ថិតស្ថេរមួយដែលជាវិធីជាក់លាក់នៃការប្រព្រឹត្តគួរជាជတ်ឃើញទេ តម្លាយគឺជាជំនឿសត្វស្ទេមួយដែលជាវិធីជាលក្ខនៃការប្រព្រឹត្តគូអូចោចិតអញ្ចឹងក៏ចង់មានន័យថាយ៉ាងម៉េចក៏ចង់មានន័យថាតម្លាយនោះគឺវាមានស្ថេរភាពគ្រប់គ្រាន់តម្លាយមានស្ថេរភាពគ្រប់គ្រាន់ហើយវាអាច មានนิรันดรភាពចម្ពោះអធិរាភិបផ្ដោតខ្លួននិងចម្ពោះសង្គមបាទគាត់ចង់មានន័យថាឥឡូវខ្ញុំឧទាហរណ៍តាក់តងទៅនឹងកថាតម្លៃវាជាភិបសັດស្ថិណាចាសັດសេឥឡូវខ្ញុំឧទាហរណ៍ដូចជាតម្លៃរបស់មនុស្សតម្លៃរបស់មនុស្សដូចជាសម្ដេចសង្ជនាយកសម្ដេចសង្ជជួនណាត ចឹងយើងមើលអំពីតម្លាយរបស់ព្រះអង្គតាំងពីព្រះអង្គដែលមានប្រជញ្ញៈនៅណាស់តម្លាយខ្ពស់ដែលគេគោរពគេឲ្យតម្លាយទៅលើផងហើយសូមបបីតែព្រះអង្គបានស ுக ្កត់រួយហើយកកតស័ព្ទរបស់ព្រះអង្គនៅតែលបីនៅតែគេទទួលស្គាល់ហើយនៅតែមានតម្លាយឃើញនេះហើយដែលគោលោករុក្ខិဋ្ធគាត់និយាយថាតម្លាយវិជាជំនឿសាស្ត្រទេមួយ បានហើយគឺជាវិធីនៃការអនុវត្តដែលគួរឲ្យជឿចិត្តបាទខិតអីបានថាជាការអនុវត្តគួរជឿចិត្តឥឡូវយើងយើងសាកទៅផ្សារយើងសាកទៅផ្សារទាំងអស់គ្នាហើយយើងទៅរើសរបស់ទិញទំនិញបើទំនិញយើងមិនជឿចិត្តតែយើងពេញអត់ឃើញណាថាអត់ពេញទេហើយហេតុអីបានចូលចិត្តមកពីយើងគិតថាវាមានដំ តម្លៃតតែយើងគិតថាវាមានតម្លៃសម្រាប់យើងគឺយើងចូលចិត្តយើងចង់ចង់បានវាហើយឃើញណាបាទចំណាយឯលោកផារីក៏ថាតម្លៃគឺជាលក្ខណៈនៃអវ័យដែលគេប្រាថ្នាឬគัวចង់បានឃើញណាតម្លៃគឺជាលក្ខណៈនៃអវ័យដែលគេប្រាថ្នាឬក៏គัวចង់បានអញ្ចឹងមានន័យថាអវ័យក៏ដោយណាបើសិនបើយើងមិនចង់បានវាមិនត្រូវការវាវាអត់មានតម្លៃទេ តែបើយើងចង់បានវាគឺវាមានតម្លាយហ្នឹងកូនទីហໍអ្នកនៅទីក្រុងគេអាចត្រូវការលិមុកសັດហ្នឹងมันថាលិមុកកោឬក៏មានទីអីទេបាទអញ្ចឹងសួរថាលិមុកសាទាំងអស់ហ្នឹងមានតម្លាយអត់សម្រាប់គេអត់មានទេណាអត់មានទេបាទប៉ុន្តែនៅជំនបត្តិអ្នកស្រែចំការដែលយើងធ្វើស្រែធ្វើចំការយ៉ាងដើមត្នោម Xua so, thay lịch mộ sát nó miền đầm lại ạ Cứ miền đầm lại Bờ khoa dương phục bạc nông cá Thay toàn đầm nằm ở dương Nó ọt lọ Vậy Bờ chân đầm lại cứ chỉ lệ cả nặng này ở à với Đấy kê bật thân à, được cua ở trắng Chẳng bán Bởi dương trang bán cứ vì miền đầm đầm lại ấy à. Bà Trong rụp đất một, hai cái này, này. Tha, quát, Cứ cứ chịu một cô lại ហើយតម្លាយរបស់គាត់ណាគឺជាតម្លាយដែលសិតស្ទេដែលមាននៅក្នុងបេះដូងរបស់ប្រជារដ្ឋកម្ពុជាយើងណាប្រជាជនខ្មែរយើងបាទដែលឲ្យតម្លាយទៅគាត់ដែលជាជំនឿចិត្តដតៃឲ្យគាត់បានមកឆ្លឡាញនឹងជួយកុមារកម្ពុជាជាច្រើននេះបាទបើយើងកលិចទៅមើលស្ថានភាពនៃតម្លាយវិញ តាំងពីសម័យបុរាណរហូតមកដល់បច្ចុប្បន្នរហូតមកដល់សម័យទំនើបយើងនេះនៅតែមានទស្សនវិទូជាច្រើនដែលបានពិភាក្សាគ្នាទាក់ទងទៅនឹងបញ្ហាដំណ ্লাই នេះហើយក៏ចោតជាសំណួរណាសួរថាតើដំណ ্লাই វាមានលក្ខណៈអត្តនោម័តឬក៏មានលក្ខណៈសត្តញ្ញោម័តតើដំណ ্লাই នៃវត្ថុមួយវាកើតឡើងដោយសារតែគេសន្មត់ ឬក៏ដោយសារតែវត្ថុនោះវាមានតម្លាយពីធម្មជាតិឬក៏ជាកម្មសិទ្ធិផ្ទាល់នៃវត្ថុនោះឃើញទេបាទអញ្ចឹងគេនៅតែចោតសួរអញ្ចឹងនៅតែចោតសួរអញ្ចឹងក៏មានណាក្រុមទស្សនវិទូផ្សេងៗគ្នាក៏ធ្វើការបកស្រាយទៅលើស្ថានភាពនៃតម្លាយបောက်ណានៃតម្លាយនេះផងដែរអញ្ចឹងទី1ក្រុមខាងទស្សន័យអត្តនោម័តដូចជាក្រុមរបស់លោកចាចសាន់តាយណាដូចជាលោកដេវីតផាកឃើអញ្ចឹង ក៏ថាតម្លាយវាមានលក្ខណៈអត្តនោម័តពលគឺតម្លាយបង្ហាញឲ្យឃើញតាមរយៈមโนសញ្ចេតនាអេត្រិយាប័តឬជំនឿដែលមនុស្សបានជួបប្រទះឬឆ្លងកាត់តម្លាយជាការវិនិច្ឆ័យផ្ទាល់ខ្លួនរបស់មនុស្សទៅលើគុណភាពរបស់វត្ថុស្ថានភាពមួយដែលមានឥទ្ធិពលលើមនុស្ស ដែលកម្ពុងជួបប្រទេសវត្ថុឬក៏ស្ថានភាពនោះតម្លៃមិនមែនជាអ្វីមួយជាលក្ខណៈទេវាប្រែប្រួលទៅតាមបុគ្គលនីមួយៗឬក៏ក្រុមនីមួយៗនីមួយៗបាទចា៎ទ្រឹស្ដីតាមអាតណោម៉ាត់នេះមានន័យថាយ៉ាងម៉េចអញ្ចឹងមុននឹងយល់អត្តន័យនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាឲ្យយល់ពាក្យថាអាតណោម៉ាត់សិនណា ពាក្យថាអត្តនោម័តមានន័យថាវាអត់ចំណោះអយពីភពខាងក្រៅខ្លួនទេវាចំណោះអយតែបកគលខ្លួនឯងចំណោះអយតែចិត្តខ្លួនឯងណាអត្តនោម័តគិតតែខ្លួនឯងនឹងធំអស្ចារក្រៅវិខ្លួនឯងគឺអត់អត់គ្រប់តឃើញណាអត់គ្រប់តអញ្ចឹងក្រុមទฤษฎីអត្តនោម័តនឹងគាត់និយាយថាតម្លៃនឹងគឺចំណោះអយចិត្តរបស់មនុស្សណាតម្លៃវាចំណោះអយចិត្តរបស់មនុស្ស ជំនោះអឲបកគលម្នាក់ម្នាក់បើបកគលចង់បានវាមានតម្លាយបើបកគលនឹងថាមិនចង់បានវាអត់មានតម្លាយឯងអញ្ចឹងគាត់ថាតម្លាយមិនមែនជារបស់វត្ថុតម្លាយមិនមែនជារបស់ស្ថានភាពឬក៏ជារបស់អវ័យមួយជាកម្មសិទ្ធិរបស់អវ័យមួយទេតែវាជាការកំណត់របស់បកគលតែប៉ុណ្ណោះណាជាការកំណត់របស់បកគលតែប៉ុណ្ណោះឧទាហរណ៍គេថាភៀបអាក្រាតគឺជាភៀបថោកទាបបំផុតចំពោះមនុស្សខ្លះបាទអញ្ចឹងបើយើងនិយាយពីនៅក្នុងបរិបត្តិសង្គមយើង ការស្លៀកពាក់មិនសមរម្យលេចលើលេចក្រោមអីចឹងវាគឺជារឿងមួយដែលអសិលធម៌ប៉ុន្តែចំពោះសិល្បករឬក៏មនុស្សខ្លះវិញគេថាភាពអាក្រក់គឺជាសុភណ្ឌភាពមួយជាការតាកទៀងមួយបាទតោះចំណាយឱ្យត្រិសដីសត្វជាអនុម័តវិញមានក្រុមទស្សនវិទូមួយចំនួនដែរដូចជាលោកផ្លាតូនិងលោកអារីស្តូតគាត់អះអាងថាតម្លាយមានលក្ខណៈសត្វជាអនុម័ត តោះឥឡូវខ្ញុំបនយល់ពាក្យថាសត្វចាអនុម័តសិនសត្វចាអនុម័តមានន័យថាវាចំណោះអោយខាងក្រៅវិញអត់ចំណោះអោយចិត្តរបស់មនុស្សទេណាអត់ចំណោះអោយចិត្តខ្លួនយើងទេតែចំណោះអោយអោយអវ័យអវ័យដែលនៅជុំវិញយើងបើវាមានលក្ខណៈបែបណាយើងបកស្រាយបែបនោះទៅតាមសខានធិភាពពិតជាក់ស្ដែងនៃអវ័យដែលនៅជុំវិញជុំវិញយើងណាអត់ចំណោះអោយចិត្តយើងចង់ឬក៏មិនចង់ឆ្ល lãi ឬក៏មិនមិនឆ្ល lãi ទេអញ្ចឹងមានន័យថាក្រុមទ្រឹស្ដីសត្វចាអនុម័តគាត់ថាតំឡៃ វាគឺជាគុណសម្បត្តិឬជាគុណភាពពិតរបស់វត្ថុវិស័យភាពណាបាទដូចជាវត្ថុគំនិតមនុស្សអំពើស្ថានភាពជាដូចខាងក្រោមតម្លៃស្ថិតនៅយ៉ាងពិតប្រកបជាមួយពិភពខាងក្រៅរបស់យើងដែលរងចាំកំហើញរបស់យើងណាឧទាហរណ៍ដូចជាสะพานឯកាភាពរឹងនៃបិច្ចាដូចជាដូចណាបាទអញ្ចឹងក្រុមទ្រឹស្ដីសັດចានុម្មតគាត់ថាតម្លៃវាមានលក្ខណៈសັດសានុម្មត តម្លាយអត់ចំណោះអាចចិត្តរបស់មនុស្សម្នាក់ទេប៉ុន្តែវាចំណោះឲ្យគុណភាពឬក៏គុណសម្បត្តិនៃវត្ថុវិស័យភាពណាចំណោះឲ្យឲ្យដែលនៅជុំវិញយើងដែលយើងមើលឃើញដែលរងចាំឲ្យមានការបកស្រាយរបស់យើងទៅលើលក្ខណៈសម្បត្តិឬក៏អឺគុណភាពរបស់ខ្លួនណារបស់វាបាទដូចជាសភាវនិភាពនេះផ្ការអញ្ចឹងផ្ការណាមានតម្លាយឬមិនមានតម្លាយມັນមិននៅលើការឲ្យតម្លាយរបស់មនុស្សទេ ប៉ុន្តែវានៅលើសោភ័ណភាពរបស់វានៅលើក្លិនរបស់វាឃើញទេបាទឧទាហរណ៍ផ្កាវលផោមហើយនឹងការក្រឡាបណាផ្កាដូចគ្នាសួរថាផ្កាណាដែលមានតម្លាយផ្កាណាដែលអត់តម្លាយសួរថាមនុស្សជាអ្នកកំណត់ឬក៏យ៉ាងម៉េចបាទមិនមែនមនុស្សជាអ្នកកំណត់ទេមិនមែនមនុស្សកំណត់ថាផ្កានឹងការក្រឡាបនឹងវាត្រូវតែល្អជាងទេប៉ុន្តែយើងមើលស្ថានភាពជាក់ស្ដែងផ្កាក្រឡាប គេមានក្លិនបែបណាហើយផ្កាវោះផោមមានក្លិនបែបណាឃើញណាអញ្ចឹងវាតម្លាយរបស់វាចេញមកពីគុណភាពរបស់វាស្រេចហើយហ្នឹងឃើញណាអញ្ចឹងក្រុមទិដ្ឋវិទ្យាសັດចានុម័តក៏អះអាងអញ្ចឹងណាថាតម្លាយវាចំណុះទៅលើពិភពខាងក្រៅដែលជាគុណសម្បត្តិឬក៏គុណភាពរបស់វាមកមិនមែនយើងជាអ្នកកំណត់ឲ្យតម្លាយទេបាទហើយមួយទៀត ណាយើងចូលដល់ចំណុចមួយទៀតគឺលោកបេកហើយនិងលោក ஹோ លមីសក៏បានចាត់ថ្នាក់តំឡៃរបស់មនុស្សនឹងយ៉ាងដូចម្ដេចបាទអញ្ចឹងលោក ஹோ លមីសហើយនិងលោកបេកក៏បានចាត់ថ្នាក់តំឡៃរបស់មនុស្សនឹងជា8យ៉ាងបាទ8យ៉ាងនឹងគឺមានតំឡៃធ្នាក់ទៀប4និងតំឡៃធ្នាក់ខ្ពស់នឹង4បាទដែលតំឡៃទាំង8មានទី1គឺតំឡៃជីវសាស្ត្រអញ្ចឹងតំឡៃជីវសាស្ត្រជាតំឡៃមួយរបស់មនុស្សដែល ត្រូវការជាចាំបាច់ណាដើម្បីតេកតងជាមួយនឹងទត្តភាពនៃជីវិតនិងហេតុការជីវអាសណាដូចជាតេកតងតទៅនឹងម្ហូបអាហារតេកតងទៅនឹងពេទ្យសុខភាពតេកតងនឹងសវត្ថភាពជាដានណាចិត្តកតាជីវអាសជាតម្រូវការហើយវាជាតម្រូវការធ្នាក់ទីបរបស់មនុស្សណាបាទជាតម្រូវការធ្នាក់ទីបអញ្ចឹង4ខាងលើណាបាទគឺជាតម្រូវការធ្នាក់ទីបដែលទី2នោះគឺដំឡៃផ្នែកសេដ្ឋកិច្ច បាទអញ្ចឹងតម្លាយសេដ្ឋកិច្ចហ្នឹងគឺជាតម្លាយដែលគេតាកតងតំណឹងទ្រព្យសម្បត្តិតាកតងតំណឹងវត្ថុប្រកាសអីជាដើមបាទណាដែលគេប្រើក្នុងការផ្លាស់ប្ដូរទំនិញឬក៏សេវាកម្មណាបាទអញ្ចឹងតម្លាយសេដ្ឋកិច្ចក៏ជាតម្លាយធនៈធៀបរបស់មនុស្សដែរបាទវាគ្រាន់តែជាការផ្សារភ្ជាប់គ្នាដើម្បីធ្វើការដោះដូរទំនិញតែប៉ុណ្ណោះបាទហើយទី3គឺតម្លាយអន្តិពល ចឹងតម្លាយឥទ្ធិពលនេះគឺជាតម្លាយមួយដែលគេជួបប្រទះនៅក្នុងបទពិសោធផ្សេងៗដែលគួរជាទីពេញចិត្តឬក៏គួរចាប់អារម្មណ៍បាទចឹងគួរជាទីពេញចិត្តឬក៏ចាប់អារម្មណ៍យ៉ាងដូចមួយដេចណាយើងមើលដូចជាសក្តិសិទ្ធរីករាយខាងម្ហូបអាហារខាងភេទស្រីឬក៏រឿងលខោនឃើញណាចឹងវាជាជីឥទ្ធិពលពេលខ្លះបើយើងនិយាយពីឥទ្ធិពលណានៅក្នុងគ្រួសារមួយខ្ញុំតេកត োন តឹងម្ហូបអាហារចា៎ ភរិយារបស់គាត់ដូចថាមិនសូវស្អាតទេប៉ុន្តែឆ្ងល់ថាម៉េចបានបែបនេះអត់អត់ទៅក្រៅបាទបាយទៀះនឹកឃើញដល់ពេលមកទៀះឡូប្រសាអីគាត់មានអតិពលពិសេសមួយគឺការធ្វើមហោបមើលណាការធ្វើមហោបដែលជាការទាក់ទាញដែលធ្វើឲ្យស្វាមីគាត់នឹងភ្លេចមិនបានពីររសជាតិនៃមហោបដែលដែលប្រពន្ធគាត់ធ្វើគាត់តែទៅទីទៀតណាអាចត្រូវមាត់ទេត្រូវមាត់ទៅលើទៀះនេះឃើញទេជាតម្លាយនេះអតិពលមួយដែរ ទី4គឺតម្លាយសង្គមអញ្ចឹងតម្លាយសង្គមគឺជាតម្លាយដែលគេជួបប្រទះនៅក្នុងទំនាក់ទំនងសង្គមសហប្រតិបត្តិការនិងការប្រកួតប្រជែងណានឹងការប្រកួតប្រជែងបាទឧទាហរណ៍ដូចជាមិត្តភាពដូចជាអំណាចឬក៏ឋានៈហើយជាដើមអញ្ចឹង4តម្លាយខាងលើនេះគឺជាតម្លាយឋានៈទីបដែលមនុស្សគ្រប់គ្នាមានណាអ្នកណាក៏មានដែរ បាទមធ្យភាពណាມັນថាអ្នកមានអ្នកក្រគឺនៅតែមានដូចគ្នាឃើញទេតម្លាយសង្គមវាជាអន្តរកម្មនៃការផ្សារភ្ជាប់គ្នាបាទសម ânt ចិត្តជាមួយគ្នាបាទហើយ4តម្លាយខាងក្រោមនេះគឺជាតម្លាយធ្នាក់ខ្ពស់ណាគឺតម្លាយបញ្ញាជាតម្លាយដែលគេបានជួបប្រទះក្នុងការពេញចិត្តនិងការចង់ចេះចង់ដឹងប្រកបដោយសុភវិនិច្ឆ័យនិងការប្រើប្រាស់ស្មារតីប្រកបដោយបញ្ញាណាឧទាហរណ៍ដូចជាពុទ្ធិឬក៏សច្ចភាពជាដើម ចឹងតម្លាយបញ្ញាណាការចង់ចេះចង់ដឹងហ្នឹងគឺគណខ្ពស់ហើយអ្នកខ្លះរៀនតាមម៉ាលមម៉ាលមទៅអត់អត់អត់ស្វះស្វែងទៅណាទេបាទអ្នកខ្លះមានបញ្ញាហ្នឹងក៏ទាបអ្នកខ្លះបញ្ញាគេក៏ក៏ខ្ពស់ហើយលក្ខណ្ឌបញ្ញាហ្នឹងគឺអត់ដូចគ្នាចឹងឯងណាបាទតា26គឺតម្លាយសភ័ណ្ឌ បាទជាតម្លៃមួយដែលគេជួបប្រទះនៅក្នុងការអបអោសាតឬក៏ការសរសើរដោយមិនលំអៀងចំពោះសិផលវិភពធម្មជាតិនិងសិផលវិភពសិល្បៈណាឧទាហរណ៍ដូចជាភាពអស្ចារ្យបំផុតនេះឱ្យមួយណាភាពកំ pl ែងភាពខ្លោចផ្សាឬក៏ទេពកោសលការប៉ិនប្រសប់និងសិផលវិភពផ្សេងៗជាដើមបាទអញ្ចឹងតម្លៃសិផលណាបាទការតបតែងការរៀបចំឱ្យមានភាពផ្លៃឬក៏តាក់ទាញជាសិផលវិភពមួយយល់ទេ បាទពេលខ្លះសម្អាងសម្អាងតែប៉ុន្តែមើលទៅវាហាក់បីដូចជាតែកទៀងហាក់បីដូចជាមើលទៅក៏ថាមានរបៀបរបបអីជាតាមឃើញណាបាទគាត់គាត់មានតេបកសល់ហើយទី7នោះគឺសិលតម្លៃបើយើងនិយាយពីសិលតម្លៃនេះវាតកតទៅក្នុងអិរិយាបថរបស់បុគ្គល បាទអរិយាប័តរបស់បុគ្គលឬក៏អរិយាប័តសង្គមដែលក៏រုပ်ចម្ពោះភាពត្រឹមត្រូវជាកុសលហើយក៏តេតតងទៅនឹងការរៀបចំរើននៃឥត្តមកតិរបស់សង្គមផងដែរឧទាហរណ៍ដូចជាតម្លៃនៃចរិតលក្ខណៈនិងបំណងល្អឬក៏គុណធម៌ជាដើមអញ្ចឹងសលតម្លៃនេះវាជាតម្លៃធ្នាក់ខ្ពស់ដែលអ្នកភិជាច្រើនមានតិច្ចណាបាទមានតិច្ចណាបាទ ដែលកើតអំពីភាពទុតទៅឬក៏មានគុណធម៌នៅក្នុងខ្លួនឬក៏មានសិលតម្លាយនៅក្នុងខ្លួននេះមានភាពត្រឹមត្រូវបាទការលះបង់អីផ្សេងៗចំពោះជាតិអីនឹងចម្ដៅឃើញណាគឺមានតិច្ចហើយនឹងទី8ចង្វើគឺតម្លាយសាសនាបាទជាតម្លាយដែលគេជួយប្រតិះនៅក្នុងភារកិច្ចភាពចំពោះការគ្រប់សាសនា បាទដូចជាភ ীপ ពិសេសរបស់អាទិទេពភ ীপ ពិសេសរបស់វត្ថុដែលគេគោរពបូជានៅក្នុងសាសនាជាដើមណាអញ្ចឹងជាតម្លៃធ្នាក់ខ្ពស់ណានៅក្នុងតម្លៃសាសនាយើងឃើញថាមានបុគ្គលតិចណាស់ដែលគាត់លះបង់ជាមួយនឹងជំនឿសាសនារបស់គាត់ណាបាទដែលជាបណ្ឌិតដែលជាសន្តបុគ្គលដែលជាឯហ្នឹងណាដែលគាត់គោរពឲ្យតម្លៃទៅលើសាសនាហើយគាត់លះបង់ លះបងទា screens, hey. ំងសំបីតែសេចក្តីសុខផ្ទាល់ខ្លួនរបស់គាត់ដើម្បីសេចក្តីប្រាថ្នារបស់គាត់តែមួយចុងក្រោយគឺទៅបរមលោករបស់គាត់នោះតម្លៃគេថាតម្លៃបញ្ញាគឺជាតម្លៃធ្នាក់ខ្ពស់ចូលបញ្យលដោយលើកឧទាហរណ៍មកបញ្ជាក់អញ្ចឹងនិយាយឃើញមិញហ្នឹងថាតម្លៃខ្ញុំចែកតាម local hole miss ហើយនិង local bag ហ្នឹងគាត់ថាតម្លៃមាន8 ដំណាក់កា8យ៉ាងដែល4ខាងលើណាតម្លាយជីវសាសតម្លាយសេដ្ឋកិច្ចឥទ្ធិពលហើយនិងសង្គមជាតម្លាយឋានខ្ពស់ហើយតម្លាយបញ្ញាសុភ័ណ្ឌសលំឡាយនិងតម្លាយសាសនាគឺជាតម្លាយឋានខ្ពស់ឥឡូវគេឲ្យយើងពន្យល់អំពីតម្លាយបញ្ញាហេតុអីបានថាតម្លាយបញ្ញាហ្នឹងគឺជាតម្លាយឋានខ្ពស់បាទតម្លាយបញ្ញាជាតម្លាយឋានខ្ពស់គឺមានន័យថាមានតែមនុស្សទេដែលមានបញ្ញាជាប្រភេទតម្លាយឋានខ្ពស់អញ្ចឹងបើយើងក្លែកទៅមើលសត្វ អត់មានទេខាងបញ្ញានឹងមានតែសភិវៈកតេនឹងទីមួយដែលយើងបញ្ជាក់អះអាងឲ្យដឹងថាតម្លាយបញ្ញានឹងធ្នាក់ខ្ពស់បាទហើយយើងដឹងថាតម្លាយបញ្ញាមានតែមនុស្សទេដែលមានណាជាតម្លាយដែលគេជួបប្រទះក្នុងការពេញចិត្តចង់ចេះចង់ដឹងប្រកបដោយសុភៈវិនិច្ឆ័យដែលតេតតនទៅនឹងការប្រើប្រាប្រាស់សមាដីប្រកបតដោយបញ្ញាឃើញណាបាទណាប្រកបដោយបញ្ញា និអ្នកក៏ចង់ចេះនិអ្នកក៏ចង់ដឹងឃើញណានិអ្នកក៏ចង់បានការចេះត្រេះរិះពិចារណាចង់មានវិចារណញ្ញាណចង់ប្រើប្រាស់បញ្ញាស្មារតីរបស់ខ្លួនដោយភាពប៉ិនប្រសពដោយទេពកសលណាដោយភាពឆ្លៀសវៃឃើញណាបញ្ញាជាតម្ល ਾਇ ធ្នាក់ខ្ពស់ពីព្រោះបញ្ញាជា ចំណេះដែលទូលំទូលាយគ្មានប្រំដែនណាអញ្ចឹងចំណេះឬក៏ជាបញ្ញាដែលគ្មានប្រំដែនបើយើងនិយាយពីចំណេះដឹងរបស់មនុស្សយើងគឺអត់មានដែនកំណត់ទេណាហើយបើនិយាយពីរៀនវារៀនអត់ចេះចောက်អត់ចេះអោះរៀនចេះមិនអស់ទេណាដល់ថ្នាក់បណ្ឌិតហើយហ្នឹងក៏នៅរៀនចេះមិនអស់ដែរបាទកាលណាយើងមានបញ្ញាយើងអាចរំដោះខ្លួនយើងចេញពីសព្វភិវៈកតេហើយនឹងទម្លាប់បាន កាលណាយើងមានបញ្ញាយើងអាចកែឆ្នៃធម្មជាតិមកបំពេញតម្រូវការនៃការរស់រានរបស់ខ្លួនបានឧទាហរណ៍ដូចជាពុទ្ធិឬក៏សច្ចភាពនឹងជាតាបចឹងហេតុផលទាំងអស់ហ្នឹងហើយបានជាគេថាតម្លាយបញ្ញាហ្នឹងគឺជាតម្លាយធណៈខ្ពស់បាទដែលអត់ងាយមានអ្នកទៅទួលបានទេ ណាហើយបើទទួលបានហើយនឹងគឺអាចងាកចេញពីសភាវៈកតេពីទម្លាប់អាចមកកែច្នៃណារបៀបរបបនៃការរស់នៅឬក៏កែច្នៃធម្មជាតិដើម្បីបំពេញតម្រូវការនៃការរុករានរបស់ខ្លួនបានយ៉ាងយ៉ាងល្អโจពន្យល់ពីតម្លៃធម្មជាតិក្នុងក្របខ័ណ្ឌនៃតម្លៃសិលធម៌ដោយឲ្យឧទាហរណ៍បញ្ជាក់អញ្ចឹងមិញណា យើងឃើញអំពីសិលតម្លៃហ្នឹងណាបាទតម្លៃសិលធម៌ឥឡូវគេឲ្យយើងពន្យល់ពីតម្លៃធម្មជាតិនៅក្នុងក្របខ័ណ្ឌនៃតម្លៃសិលធម៌បើយើងមើលអំពីតម្លៃធម្មជាតិវាជាតម្លៃមួយដែលទៀតងជាមួយគុណភាពឬជាលក្ខណៈនៃវត្ថុអ្វីមួយដែលមានស្រាប់ក្នុងចំណោមវត្ថុដែលមានតម្លៃពីធម្មជាតិយើងឃើញមានដូចជា សព្វភណ្ឌភាពអញ្ចឹងសព្វភណ្ឌភាពនេះវាមានតម្លាយវិធមជាតិមកហើយឃើញទេបាទវាមានតម្លាយវិធមជាតិមកពុទ្ធិបាទចំណេះដឹងក៏វាតាកតងនឹងតម្លាយវិធមជាតិមកដែរសច្ចភាពសុភមង្គលមតភាពសេចក្តីរីករាយខាងផ្លូវចិត្តឯខាងដើមបាទនិភិបរឹងនេះពេចតម្លាយសច្ចភាព ភាពយុទ្ធធរអញ្ចឹងវាតាកតទៅទៅនឹងគុណភាពឬក៏លក្ខណៈនៃវត្ថុដែលវាមានស្រាប់ក្នុងចំណោមវត្ថុដែលមានតម្លៃពីធម្មជាតិដែលវិទ្យាបានមកពីធម្មជាតិណាដែលធម្មជាតិបានបង្កើតឬក៏ផ្ដោលផ្ដោលឲ្យណាហើយអ្វីដែលមានស្រាប់នេះយើងឃើញថាមក យើងឃើញថាវាស្ថិតតែស្ថិតនៅក្នុងក្របខណ្ឌនៃសិលធម៌ណាសុភណ្ឌភាពបាទសុភណ្ឌភាពអាចមានផ្លាស់ប្ដូរទៅណាក្រៅពីតម្លៃធម្មជាតិដែលបានដាល់ឲ្យឬក៏បង្កើតឲ្យទេពុទ្ធិណាចំណេះដឹងជំនាញសច្ចភាពមើលសុភមង្គលមតភាពបាទស្ថិតតែវាស្ថិតនៅក្នុងក្របខណ្ឌនៃតម្លៃសិលសិលធម៌ហើយវាអាចបានបំពេញឬក៏ទៅរកអសិលធម៌ណាមួយទេ បាទអញ្ចឹងនេះជាតម្លាយធម្មជាតិនៅក្នុងក្របខណ្ឌតម្លាយសិលសិលធម៌គឺវាមានលក្ខណៈបែបហ្នឹងហើយមួយទៀតហ្នឹងគឺគេថាសេរីភាពជាមូលដ្ឋាននៃសិលធម៌ហេតុអីបានគេនិយាយអញ្ចឹងបានគេនិយាយថាសេរីភាពជាមូលដ្ឋាននៃសិលធម៌ពីព្រោះសេរីភាពវាជាសមត្ថភាពឬជាលទ្ធភាពក្នុងការជ្រើសរើសវិធីផ្សេងផ្សេងក្នុងការធ្វើអំពើ សេរីភាពវិជាតម្រូវការមូលដ្ឋាននៃធម្មចរិយានៃការប្រព្រឹត្តរបស់មនុស្សបើគ្មានសេរីភាពទេគឺគ្មានមូលដ្ឋាននៃការពិចារណាទៅលើការវិនិច្ឆ័យខាងសិលធម៌ឡើយបាទមានន័យថាយ៉ាងម៉េចតើខ្ញុំពន្យល់ត្រឹមនេះសិនពីព្រោះថាដើម្បីវិភាគថាមនុស្សម្នាក់មានសិលធម៌ឬគ្មានសិលធម៌បាន ຮູ້ត្រាទៅយើងត្រូវមើលទៅលើស្ថានភាពនៃសេរីភាពដែរបើគាត់ជាមនុស្សដែលគ្មានសេរីភាពដែលគាត់ធ្វើអំពើឬក៏សកម្មភាពនៅក្នុងស្ថានភាពមួយដែលជាការបញ្ជានេះនៅក្រោមអំណាចរបស់នរណាម្នាក់ដែលមិនមានសិទ្ធិក្នុងការសម្រេចខ្លួនឯងអញ្ចឹងគាត់បង្កើតជាធ្វើដោយការខ្លាចនៅអំណាចរបស់គេ ចើកអំពើរបស់គាត់ចេញមកនោះយើងមិនអាចយល់មកវិនិច្ឆ័យឬក៏យល់មកពិចារណាធ្វើជាការវិទ្យឆ័យខាងសាសលធម៌ទៅលើគាត់បានទេពីប្រុសមនុស្សដែលស្ថិតក្រោមការបង្ខិតបង្ខំឬក៏ការកំរាមកំហែងទៅលើអាយុជីវិតខ្លួនឬក៏អាយុជីវិតតកតោនឹងអ្នកដែលគេ SLA ញគ្រួសារគេជាមនុស្សដែលអត់មានសេរីភាពផងណាគាត់ធ្វើតាមការបញ្ជាឲ្យមនុស្សដែលគ្មានសេរីភាពគឺអត់មានសិទ្ធិក្នុងការជ្រើសរើសអ្វីដូចខ្លួនពេញចិត្ត វាយកមកធ្វើឬក៏មិនយកមកធ្វើណាត្រូវតែធ្វើតាមគេអញ្ចឹងបាទអញ្ចឹងអត់មានអាចប្រើប្រាស់វិចារណញ្ញានឬក៏ការត្រិះរិះវិចារណាដោយខ្លួនឯងប្រកបដោយសេរីភាពរបស់ខ្លួនម្ដងទេណាមានតែអំពើដែលគេធ្វើដោយសេរីនិងដោយស្ម័គ្រចិត្តទេទើបអាចយកមកវិនិច្ឆ័យខាងសិលធម៌បានអូខេទេ ហើយចឹងមានតែអំពើដែលគេធ្វើដោយសេរីណាដោយស្ម័គ្រចិត្តដោយខ្លួនគេទៅអាចយកមកវិនិច្ឆ័យខាងសិលធម៌បានហេតុនេះហើយបានជាគេនិយាយថាសេរីភាពវាជាមូលដ្ឋាននៃសិលធម៌មានសេរីភាពនាំឲ្យមានការត្រិះរិះពិចារណានាំឲ្យមានជំរឿនាំឲ្យមានការចេះគិតថ្លឹងថ្លែងអ្វីដែលគួរអ្វីដែលមិនគួរ អ្វីដែលមានជាកុសលឬក៏អកុសលមានសិលធម៌ឬក៏អសិលធម៌នេះបានអញ្ចឹងមានសេរីភាពគឺនាំឲ្យគាត់ចេះជ្រើសរើសចេះដឹងល្បិចដឹងវិធីសាស្ត្រណាបានអញ្ចឹងបានជាគេនិយាយថាសេរីភាពនឹងវាជាមូលដ្ឋាននៃសិលសិលធម៌ខ្ញុំមកទីហោខ្ញុំមកទីហោដូចនៅក្នុងសម័យប៉ុលពតបាន ទីចាប់សោមគុំហើយរៀបចំគូសកទាំងដែលមិនដែលឃើញមុខគ្នាមិនឆ្លាញ់គ្នាទាំងដែលមិនបានរៀបអពីប៊ី t អត់មានសິດក្នុងការជ្រើសរើសផងគេចាប់សោមសមាមិតកជាមួយសមាមិតខយកគ្នាជាប្តីប្រពន្ធឲ្យទៅសោមដំណេកទៅយកគ្នាជាប្តីជាប្រពន្ធហើយមានកេងគេតាមសើបតាមអីចឹងទៅបាទអញ្ចឹងសួរថាបើគាត់អត់មានសេរីភាពបែបហ្នឹងតើគាត់ដឹងថាអវ័យដែលគាត់ធ្វើហ្នឹងមានសិលាធម៌អត់ តែគាត់យកគ្នាជិះប្តីជិះប្រពន្ធដែលមិនបានឆ្លងកាត់ការរៀបអាពាហ៍ពិពាហ៍នឹងវាមានសិលធម៌អត់យើងមិនអាចយកទំនៀមទម្លាប់ប្រពៃណីការវិនិច្ឆ័យតាមប្រពៃណីនឹងយកទៅធ្វើការកាត់ទោសទៅលើគាត់បានទេហ្នឹងថាគាត់មានសិលធម៌ឬក៏គ្មានសិលធម៌ពីព្រោះអ្វីដែលគាត់ធ្វើគឺជាការបង្ខំគាត់ខ្លាចស្លាប់ណាបានគាត់ធ្វើអញ្ចឹងតាមគេដែរណាទាំងដែលមិនឆ្លាញ់កណ្ដោ ហេតុអ្វីបានជាគេនិយាយថាសិលធម៌ជាកម្មសិទ្ធិបដាច់មុខរបស់មនុស្សណាសិលធម៌ជាកម្មសិទ្ធិបដាច់មុខរបស់មនុស្សពីព្រោះវត្ថុហើយនឹងសត្វវាអត់មានអ្វីជាសិលធម៌នឹងអសិលធម៌ទេណាបងប្អូនដែលឃើញសត្វចេះគិតថាអានេះទៅសំមនុស្សទៅមិនសមឯងបាទអត់ចេះគិតទេមែនទេជួនកាលភៀវមកលេងទះ កំពុងអង្គុយទៀតបើយើងនៅជន់បាត់ចេះផងមន់ហើមកជន់ចានជន់ឆ្នាំប៊ីងក្បាលមនុស្សប៊ីងក្បាលភៀងនឹងទៀតវាមិនដឹងថាភីវមកសំសំហ្នឹងមើចេះប្រាប់មានអីជាសិលធម៌និងអសិលធម៌ហ្នឹងវត្ថុប្រើប្រាស់វិញយើងដាក់តាណានៅទៅហ្នឹងយើងយកទៅកាប់អីកាប់ហ្នឹងតាតាមតែយើងទេ បានវាប្រកັບទៅត្រូវដៃម្ចាស់ត្រូវដៃម្ចាស់ទៅវាអដឹងថាអ្ហមុតដៃម្ចាស់អសិលធម៌អដឹងហ្នឹងអញ្ចឹងមិនថាវត្ថុហើយនិងសត្វហ្នឹងគឺអត់មានអវ័យជាសិលធម៌និងអសិលធម៌ទេពីព្រោះសត្វខ្វះទាំងស្រងនៅធាតអត្តនោម័តចាំបាច់នៃធម៌មចារិយាដែលជាពុទ្ធិប្រកបដោយវិចារណញ្ញាណនិងឆន្ទៈសេរីឃើញទេអញ្ចឹងមិនថាសត្វហ្នឹងវាអត់មានពុទ្ធិដែលប្រកបដោយវិចារណញ្ញាណទេវាមានតែសហភិវៈកតិធ្វើទៅតាមតំលាប់ដដែលដែរ ដោយខ្វ <etatoria> ះការចេះដឹងត្រេះរិះពិចារណាគ្មានចំណេះនៅក្នុងខ្លួនហើយមានតែមនុស្សទេដែលជាភវៈប្រកបដោយវិចារណញ្ញាណនិងឆន្ទៈសេរីអញ្ចឹងមានតែមនុស្សទេដែលមានវិចារណញ្ញាណមានបញ្ញាញ្ញាណមានចំណេះដឹងដែលអាចត្រេះរិះដែលអាចពិចារណាដែលអាចគ្លាំងថ្លែងដឹងថាអ្វីគួរអ្វីដែលមិនមិនគួរហើយមានឆន្ទៈសេរី មានការបដិញ្ញាជាតិដោយខ្លួនឯងតាំងចិត្តចេះជ្រើសរើសមជ្ឈបាយនឹងវិធីសាស្ត្រផ្សេងៗដើម្បីសម្្រាច់ទៅតាមសិក្តីបន្តារបស់ខ្លួនមានតែមនុស្សទេដែលជាភិវៈប្រកបទៅដោយសិលលធរហើយក៏មានតែមនុស្សដែរដែលជាភិវៈដែលមានទំនួលខុសត្រូវនិងជាភិវៈប្រកបដោយវិចារណញាណគេបានសន្មតថាអំពើសេរីរបស់មនុស្សវាបានដើរតាមគន្លងនៃការយល់ដឹងយ៉ាងត្រឹមត្រូវ ឃើញណាអញ្ចឹងអង្ំពើដែលយើងធ្វើដោយសេរីមានមានសេរីភាពវាបានដើរតាមកំឡោកុនឡងនៃការយល់ដឹងដល់ត្រឹមត្រូវពួកយើងបានដឹងយើងបានត្រេះរីពិចារណាយើងបានធ្វើការសម្រេចចិត្តដោយខ្លួនឯងដោយមិនមានការបង្ខិតបង្ខិតមិនខំអញ្ចឹងយើងដឹងពីតម្លៃនៃអង្ំពើទាំងអស់នោះហេតុនេះហើយទើបបានជឿគេនិយាយថាសេរីភាពវាជាសិលធម៌វាជាកម្មសិទ្ធិផ្ដាច់មុខរបស់មនុស្សឃើញណាបាទ តែចឹងមេរៀនទី6របស់យើងក៏សុំសន្មត់ថាបញ្ចប់ត្រឹមនេះហើយក៏សូមអរគុណណាសម្រាប់ការយកចិត្តទុកដាក់តាំងពីដើមរហូតដល់ចប់ផងណា